មានសំណួរមួយគេសួរថាមានមាត់មិននិយាយជាកំហុសអ្នកណាគិតមើលកំហុសអ្នកណាច្បាស់លាស់ណាស់គឺកំហុសខ្លួនឯងហ្នឹងឯងកំហុសយើងហ្នឹងឯងដោយសារយើងអត់ព្រមនិយាយរឿងខ្លះយើងដឹងយើងអត់អាចនិយាយបានទេប៉ុន្តែរឿងខ្លះយើងត្រូវតែនិយាយយើងត្រូវតែបកស្រាយពីព្រោះអីបើយើងអត់និយាយយើងហើយអ្នកខុសនិយាយទៅនិយាយឲ្យតែត្រូវកុំខ្លាចនិយាយទៅកុំនិយាយព្រលឹះកុំនិយាយបំពេញកុំនិយាយកុហកនិយាយតែការពិតអាហ្នឹងអត់ចេះកុហកហើយមានតម្លៃទៀតបងប្អូនគេទៅសើគេឲ្យតម្លៃណាពាក្យសម្ដីការពិតគឺគេឲ្យតម្លៃណាស់អ្នកដែលនិយាយកុហកនិយាយព្រលឹះនិយាយការមិនពិតហ្នឹងតាមឲ្យវាថោកទាបថោកទាបហើយខ្មាស់ខ្លួនឯងទៀតខ្មាស់សម្ដីខ្លួនឯងដែលធ្លាប់បាននិយាយវាការមិនពិតអញ្ចឹងយើងត្រូវតែនិយាយមនុស្សយើងអត់មានឱកាសច្រើនក្នុងការបកស្រាយទេបងប្អូនពេលខ្លះយើងត្រូវតែនិយាយ។